ម្រេចធ្លាក់ថ្លៃធ្វើឲ្យប្រជាពលរដ្ឋមួយចំនួននៅខេត្តត្បូងឃ្មុំសម្រេចចិត្តបោះបង់ដំណាំនេះចោលម្រេចជាដំណាំមួយប្រភេទដែលប្រជាពលរដ្ឋនៅខេត្តត្បូងឃ្មុំបានតាមដោះច្រើនគួរសមបើប្រៀបធៀបនឹងដំណាំផ្សេងៗដូចជាកៅស៊ូនិងស្វាយចន្ទីជាដើមក្នុងរយៈពេល2ឬក៏3ឆ្នាំចុងក្រោយនេះប្រជាពលរដ្ឋមួយចំនួនបានសម្រេចចិត្តបោះបង់ចោលដំណាំម្រេចដោយសារតែធ្លាក់ថ្លៃយ៉ាងគំហុកពោលគឺកាលពីមុនក្នុង1គីឡូក្រាមម្រេចស្ងួតលក់បានតម្លៃជិត40,000រៀលតែបច្ចុប្បន្នមកត្រឹម10,000រៀលនេះបើយោងតាមការរៀបរាប់របស់ប្រជាពលរដ្ឋមួយចំនួនប្រកបរបរដាំម្រេចនៅខេត្តត្បូងឃ្មុំនៅថ្ងៃទី27ខែមករាឆ្នាំ2021នេះតាក់ទងនឹងបញ្ហានេះលោកហ៊ុនហៀរស់នៅក្នុងឃុំជីរ៉ូតទី2ស្រុកត្បូងឃ្មុំបានឲ្យដឹងថាលោកនិងគ្រួសារបានដាំម្រេចនេះលើផ្ទៃដីជិត1ហិកតាតែនៅពេលនេះលោកបានសម្រេចចិត្តបោះបង់ចោលហើយដោយសារតែម្រេចមានតម្លៃទាបពេកមិនអាចទូទាត់នឹងថ្លៃចំណាយផ្សេងៗពោលគឺ1គីឡូក្រាមថ្លៃមិនដល់10,000រៀលផងដែលតម្លៃនេះធ្វើឲ្យពួកគាត់ខាតបង់យ៉ាងធ្ងន់ធ្ងរសូម្បីតែទូទាត់ថ្លៃឈ្នួលប្រមូលផលស្ទើរតែមិនគ្រប់ផងកុំថាឡើយដល់ថ្លៃចំណាយលើការថែទាំដូចជាការដាក់ជីស្រោចទឹកជាដើមមិនខុសគ្នាដែរប្រជាពលរដ្ឋនៅក្នុងឃុំដាស្រុកមីមុតខេត្តត្បូងឃ្មុំបានដឹងថាកាលពីដំបូងមិនទាន់មានអ្នកដាំម្រេចច្រើននោះទេតែបន្ទាប់ពីម្រេចមានតម្លៃខ្ពស់ក៏មានប្រជាពលរដ្ឋមួយចំនួនបានផ្អើលដាំតាមគ្នាយ៉ាងច្រើនដែលអ្នកខ្លះរហូតដល់ហ៊ានខ្ចីលុយធនាគារមកធ្វើជាដាំទុនផ្សងសំណាងដាំផងដែរតែអ្វីៗប្រែប្រួលដោយសារតែម្រេចបានធ្លាក់ថ្លៃយ៉ាងគំហុកមិនគួរឲ្យជឿដែលធ្វើឲ្យអ្នកដាំម្រេចខាតបង់និងអស់សង្ឃឹមយ៉ាងខ្លាំងទន្ទឹមនឹងនេះក៏មានប្រជាពលរដ្ឋមួយចំនួនធំបានសម្រេចចិត្តបោះបង់ចោលដំណាំម្រេចនេះតែម្ដងអ្នកខ្លះក៏ទុកចោលលែងថែទាំនិងអ្នកខ្លះទៀតដកគោលលក់ក៏មានព្រោះតែបន្តទៅមុខលែងរួចតែអ្នកខ្លះទៀតក៏នៅតែបន្តការថែទាំម្រេចនេះផងដែរចំពោះបញ្ហានេះមិនមានការសុំបញ្ជាក់ពីមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅខេត្តត្បូងឃ្មុំនោះទេប៉ុន្តែបើផ្អែកតាមរបាយការណ៍របស់មន្ទីរកសិកម្មខេត្តត្បូងឃ្មុំបានឲ្យដឹងថាតម្លៃម្រេចស្ងួតបច្ចុប្បន្នមានតម្លៃចន្លោះពី10,000រៀលទៅ11,000រៀលខណៈដែលផ្ទៃដីដាំដុះមានប្រមាណ1,990ហិកតានៅទូទាំងខេត្តត្បូងឃ្មុំ